សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធជាមួយនឹងដំណាំត្រើងដែលដាំដុះនៅផ្ទះពូនីដែលដំណាំដាំត្រើងនេះគឺមានដូចជាដើមតាឡាចហើយនឹងណូបូករួមជាមួយនឹងពពាយគាត់ថាណូវាអត់ទាន់បានឡើងលើត្រើងឡើយទេការដែលខ្ញុំថតហ្នឹងណាអញ្ចឹងបន្ទាប់ពីណូហើយនេះតាឡាចហ្នឹងទៅគឺចកាឫស្សីផ្អែមដែលពួកខ្ញុំកាលនេះដាំដូចជាបានខ្ទង់2 3ខែហើយដែលពេលយកកូនមកដាំហ្នឹងហើយឥឡូវគឺបានដោះតាពាំងដូចគ្នាដើមខ្លះដោះបាន2ដើមដើមខ្លះដោះបាន3ដើមឫស្សីអញ្ចឹងណាហើយទាំងអស់ដើមទាំងអស់ដូចជាកាលនេះ30ដើមហើយដូចជាអត់ងប់ងប់ហ្នឹងគឺមានដូចជា3ដើមទេដែលវាខូចបានន័យថាវាដើមជាងតែងមកអត់បានល្អអញ្ចឹងវាងប់ទៅអញ្ចឹងទាំងអស់នៅដូចជា27ដើមកាលហ្នឹងណាហើយនៅក្បែរហ្នឹងក៏មានដាំដំណាំអីផ្សេងផ្សេងដូចគ្នាជាទូទៅឫស្សីផ្អែមហ្នឹងគេរាប់ដើមបើសិនជាគុំមកគុំបានដើមឫស្សី3ដើមហើយអញ្ចឹងទំពាំងដែលដោះមកក្រោយគឺយើងអាចកាត់បានហើយដើម្បីឲ្យវាបានដោះទំពាំងមកច្រើនអញ្ចឹងណាក៏គេមិនសូវទុកមេច្រើនដែរហើយគេហ្នឹងក៏ពួកខ្ញុំមានចិញ្ចឹមជាកាសូឡាជាចំណៃត្រីចំណៃមន់ចំណៃទាគឺអាចដាក់ឲ្យវាស៊ីបានទាំងអស់ហើយងាយស្រួលមែនតើគឺមានតែទឹកហើយយើងបន្ថែមបន្តិចទៅគឺបានហើយអត់មានបញ្ហាទេអញ្ចឹងនេះក្រោយផ្ទះពុនីគឺដាំដើមស័យផ្អែមហ្នឹងហើយនៅខាងក្បែរលបងក៏ពួកខ្ញុំអត់ទុកដីឲ្យតនេដែរគឺមានដាំបន្លែមួយចំនួនដូចជាតកួនដូចជាស្ក្រៃអីជាដើមដែលយើងងាយដាំដោះនៅផ្ទះដែលខ្លួនឯងហ្នឹងអញ្ចឹងនេះគឺជារងតកួនដាំជាប់លបងផ្ទះគឺដាំមានច្រើនដែរគូសំហើយនៅខាងក្រោយហ្នឹងមានដើមព្រីងមួយដើមដែរបងប្អូនដើមព្រីងហ្នឹងការដែលថតហ្នឹងដូចជាខ្ទង់ខែ3ខែ4គឺវាមានផ្លែដូចគ្នាព្រីងមួយដើមហ្នឹងផ្លែហូបអត់ចង់ឈ្នះដែរហ្នឹងផ្លែច្រើនមែនតើព្រីងធម្មតាទេនេះមិនព្រីងធំធំអីទេគ្រាន់តែរសជាតិវាឆ្ងាញ់ជូរអែមជូរអែមហើយជាចុងក្រោយខ្ញុំចង់បង្ហាញពីសមិទ្ធផលនៃការដាំដុះហ្នឹងគឺពិតជាបានទទួលផលមែនមានទាំងតាពាំងពពាយតកួនហើយនឹងតឡាចនៅក្នុងអីផ្សេងផ្សេងដែលខ្ញុំបានបង្ហាញខាងលើហ្នឹងហើយសើអតិតអីយើងនៅផ្ទះដើរមកខាងក្រោយផ្ទះមានអារម្មណ៍ថាស្រស់ស្រាយយើងកាន់តែកញ្ឆេងកាន់តែកត្រក់អីមួយមកកាត់បន្លែជីកតាពាំងយកទៅស្លដាំយើងទិញតែសាច់ពីផ្សារមកគឺបានដាំស្លហូបបានទៅសុខភាពល្អទៀតព្រោះបន្លែយើងអត់មានជីកគីមីអញ្ចឹងអរគុណទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នាវីដេអូក្រោយ